រីករាយខួប5ឆ្នាំរបស់ស្មាតអតិថិជនស្មាតទាំងអស់នឹងទទួលបានលុយបន្ថែម 500% រាល់ពេលបញ្ចូលលុយសម្រាប់ប្រើប្រាស់ក្នុងប្រព័ន្ធចាប់ពីថ្ងៃទី21ដល់23ខែកុម្ភៈឆ្នាំ2014នេះមានតែស្មាតប៉ុណ្ណោះស្មាតជីវិតរស់រវើក